ตนให้ชีวิตคือการต่อสู้เปลี่ยนนี้ธรรมเมียนมาอยู่ให้ดิฉะนั้นอุปสรรคក្នុងជីវិតកូនត្រូវចាត់ទុកជាថ្នាំកម្លាំង ការបើមនុស្សយើងមានការតស៊ូក្នុងជីវិតក៏រមែងបានជួបប្រទេសនៅឧបសគ្គគឺសេចក្ដីលំបាកជាធម្មតាតែសូមឲ្យកូនគិតថាសេចក្ដីលំបាកនោះជាថ្នាំកម្លាំងដែលនឹងជំរុញឲ្យកូនប្រឹងប្រែងព្យាយាមតស៊ូដើម្បីយកឈ្នះសេចក្ដីលំបាកនោះរហូតបានដល់ទិសដៅគឺភាពប្រសើរនៃជីវិតដែលបាឧបសគ្គរត់តែខ្លាំងជោគជ័យក៏រត់តែមានតម្លៃម៉ែអើយ មិនមាននៅមរតកដែលជាទ្រព្យសម្បត្តិអ្វីច្រើនទុកឲ្យកូននោះទេតែកូនក៏បាននៅជីវិត